Oke, mau tirai, ya, tay, cek kita, say it, pi video menu ke, jeng JP kah, kah nomor tuh srop, lalu ini ke jeng JP kah, kah nomor tuh kain, dong. Tay berarti kan kah, mengkah nomor tuh kain, nang ke, lu min cahen kompet, nah, oke, cek yang nomor hai tan, nomor kah. โอเคประเภทที่ 1 คือយើងនិយាយពីវិធីក្នុងការបង្កើតបន្ទាត់កាយហ្នឹងដោយរបៀបបង្វិលបន្ទាត់ណាអញ្ចឹងឥឡូវឧទាហរណ៍ទី 1 ខ្ញុំមានបន្ទាត់ហ្នឹងណាឧទាហរណ៍ខ្ញុំគូសបន្ទាត់ហ្នឹងអូខេតែមុននឹងខ្ញុំចូលដល់វិធី គុកនៅប្រកាសខ្ញុំនិយាយពីវិធីដែលអ្នកនរគ្នាពេលខ្លះអ្នកនរគ្នាច្រើនធ្វើវិធីហ្នឹងអូខេអញ្ចឹងយើងតែអ្នកនរគ្នាតែនិយាយអាក្រឹតបន្តហ្នឹងដាក់បែបហ្នឹងហើយយើងគូទៅពេលខ្លះយើងមើលថាហាក់បីដូចជាកែងអញ្ចឹងទោះបីជាវាលំអៀងមួយ 2 មីលីម៉ែត្រកន្លះមីលីម៉ែត្រឬក៏ 0.25 មីលីម៉ែត្រក៏អ្នកនរគ្នាអត់ដឹងហ្នឹង ដោយសារតែយើងយកអាក្រឹតបន្ទាត់នឹងដាក់បែបនេះណាព្រោះឯងវាក្រឹតបន្ទាត់នឹងគឺទូចមែនតើអញ្ចឹងយើងអាចធ្វើអញ្ចឹងបានទេណាវិធីទី 2 អ្នកនរគ្នាតែងតែយកកាយនឹងយកមកដាក់កាយមែននេះណាហើយដល់ពេលអ្នកនរគ្នាគូសគូសទៅគឺឯងនេះមែនតើបើអ្នកនរគ្នាមើលច្បាស់គឺកន្លែងនេះគឺចំហ អញ្ចឹងអ្នកអរគុណច្រើនដែលយកទៅយកមកដៃនឹងឬក៏បិទនឹងថែមណាអូខេនឹងវិធីមួយទៀតអ្នកអរគុណដាក់កាយនឹងដូចនេះតែដោយសារតែគូសពីនេះមកទៅវាចំហអញ្ចឹងអ្នកអរគុណអញ្ចឹងឯងអ្នកអរគុណគូសចេះទៅវិញដល់ពេលគូសអញ្ចឹងទៅវិញវាផុតបន្ទាត់ដល់ពេលវាផុតបន្ទាត់វានឹងបង្ហាញទំនិញបែបហ្នឹងណាអញ្ចឹងយើងអត់ធ្វើអញ្ចឹងឯងអូខេឥឡូវយើងប្រើប្រាស់វិធីដែលត្រឹមត្រូវវិញណា ណាយើងប្រើប្រាស់វិធីដែលត្រឹមត្រូវវិញគឺយើងដាក់ក្នុងទម្រង់បែបហ្នឹងឥឡូវខ្ញុំគូសហ្នឹងអូខេខ្ញុំគូសហើយឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់កែងត្រង់ដែរនេះណាខ្ញុំចង់កែងត្រង់ចំណុចដែលខ្ញុំដាក់អញ្ចឹងខ្ញុំរកកាតាស់ឡើងទៅលើបន្តិចដើម្បីឲ្យអ្នកនរគ្នាមើលឡើងហ្នឹងឲ្យច្បាស់បន្តិចអូខេ អញ្ចឹងខ្ញុំប្រើប្រាស់ឯគេប្រើប្រាស់បន្ទាត់កែងរបស់ខ្ញុំនេះវិធីដែលខ្ញុំនឹងបង្ហាញយើងនេះយើងហៅថារបៀបបង្វិលបន្ទាត់ឥឡូវរបៀបបង្វិលបន្ទាត់របស់ខ្ញុំហ្នឹងគឺឯគេគឺចំណុចហ្នឹងគឺនៅលើបន្ទាត់ណាអូខេអញ្ចឹងវិធីបង្វិលបន្ទាត់គឺប្រើប្រាស់បានតែឯគេបានតែបន្ទាត់កែងប្រភេទហ្នឹងទេណាបានហៅបន្ទាត់កែងប្រភេទ 45 ដឺក្រេហ្នឹងឯងណាអញ្ចឹងខ្ញុំដាក់បន្ទាត់ខ្ញុំបែបហ្នឹងណាអូខេយល់មើលណាខ្ញុំដាក់បែបហ្នឹងនេះជ្រុងកែងខ្ញុំនៅខាងនេះអានេះគឺបាតបន្ទាត់ណាអញ្ចឹងខ្ញុំបន្ថែមទម្រររបស់ខ្ញុំនៅខាងក្រោមខ្ញុំបន្ថែមទម្រររបស់ខ្ញុំនៅខាងក្រោមបន្ទាប់មកទៀតខ្ញុំទប់ទម្រររឲ្យជាប់ហើយខ្ញុំលើកបន្ទាត់របស់ខ្ញុំនេះណាឥឡូវខ្ញុំលើកមកអញ្ចឹងហើយខ្ញុំបង្វិលដែរណា ខ្ញុំយកកាយនេះឡើងនេះវិញហើយខ្ញុំរំកិលរបស់ខ្ញុំដាក់ឲ្យចំចំណុចដែលខ្ញុំចង់បានហ្នឹងខ្ញុំគូសទៅគឺកាយនេះហើយ 100% គឺកាយហ្នឹងអញ្ចឹងខ្ញុំពន្យល់យើងថាហេតុអីបានក្រាន់តែខ្ញុំបង្វិលបន្ទាត់ប៉ុណ្ណឹងទៅវាកាយតោះអញ្ចឹងឥឡូវអ្នកនរគ្នាមើលណាកន្លែងនេះគឺជ្រុងកាយបន្ទាត់ផុសយើងមុំទាំងសងខាងនេះគឺមុំ 45 ដឺក្រេស្មើគ្នាទាំងសងខាង អញ្ចឹងបើសិនជាខ្ញុំទម្លាក់កម្ពស់របស់ត្រីកោណកាយនឹងពីលើចុះមកក្រោមមកអញ្ចឹងខ្ញុំនឹងទទួលបានកន្លែងនេះកន្លែងនេះមុំកន្លែងហ្នឹងគឺកែង 90 ដឺក្រេវិញអញ្ចឹងអានេះ 45 អានេះ 45 អញ្ចឹងប្រកបជាសល់លើនេះគឺ 45 អញ្ចឹងបើគិតទៅអាបន្ទាត់ដែលយើងគូសនេះវាគឺជាកម្ពស់របស់ត្រីកោណកាយរបស់យើងណាជាកម្ពស់ត្រីកោណកាយតែដោយសារតែយើងមិនអាចគូសបន្ទាត់ត្រង់ពីនឹងមិននឹងបានទេអញ្ចឹង យើងប្ដូរឲ្យគេប្ដូរដោយយើងយកមុំ 45 មកពុះវិញអញ្ចឹងជ្រុងកាយមិញនៅខាងលើនេះ
Nát chung kain được lại nát cho ông cho ông ấy. Ok, chẳng bao giờ là khi em dốc cái môn sai pram nó một phút vấn, chẳng có lại nâng cư mà rồi bị rồi viên mình cài nha. Né? Ok, chẳng anh ấy cứ chia vì thị tìm mũi đài lê ghế đá chung nốt nớ lơ bà tuột. À lấy bà xanh chia vì thị tìm bì vấn, cứ nhóm cụ bạc này. Ok, chẳng nhóm cụ bạc này. Chắc bà xanh là khi nhóm cụ bạc này, à là khi nhóm ưu tiên hoa thật khi nhóm đặt chùm nốt này nở lại này. Né, chùm nốt là khi nhóm chọn cái anh chọn nắng thì chọn lại này. Chẳng khi nhóm ọt ai, đụt môn chẳng khi nhóm ọt ai đặt ở này hay chân kia ta rụng cơ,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  mòn chẳng cá thì. Né, ok, chẳng khi nhóm này kia, khi nhóm pra vị thi tật đài, vị thi này cài thế bồng vơ tật đài. Né, ok, chẳng khi nhóm đặt và tuột hoặc khi nhóm nắng áo trời dẫn nhé hỡi nhóm tụt ở này cho tụt cho hỡi nhóm chắc đã bồng vơ và tuột nhóm nắng ok đặt không trong tri bẹp này nhé đặt không trong tri bẹp nắng hỡi nhóm rụng cơ và tuột không tới nè nhé trước khi được nhóm rụng cơ tắt đau lại nắng chứng nhóm án cú và tuột nhóm nắng cái cắt tam chấm nốt để dùng trong trong bàn nó bàn là gì nhé ok chấm nếu cứ chia vị thi không ca bằng cá là vật tuột cài ở cài chỉ mỗi vật tuột là cái áo miền sạp nó là vật tuột là miền sạp này nhé tuột là miền sạp trong pin nó của thì họ chấm đòi vị thi mỗi cái hạt há bằng vờ bằng tuột rồi cái dùng hạt há revolve method chấm nếu cứ chia lập biếp không ca tam tuột cài hãy phải chạy lại với há dương pra ban tại bậc hết bậc tuột cai để miên mông sai sắp làm được gì nữa thì dương ở pra bậc tuột cai để miên mông học sắp có sám sắp nữa thì nhé bạn ok chấm không cần thế này ở miền dưới vì biết một cái là bậc tuột cai bạn ok sau một con